អ្នកខ្ញុំសូមអនុញ្ញាតគោរពនិងជំរាបសួរបងប្អូនប្រិមិត្តដែលចូលមើលកម្មវីដេអូឃ្លីបរបស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំលើកយកអត្តបត្រថ្មីឲ្យប្លែកដាច់តងនឹងចាស់អាយដលរបស់បងប្អូនគឺលោកសេងមង្គលចង់ដឹងថាតើអត្តបត្រយ៉ាងណាសូមបងប្អូនតាមដានព័ត៌មានលម្អិតជាមួយនាងខ្ញុំទាំងអស់គ្នា ចាប់អារម្មណ៍ខ្លាំងលោកសេងមង្គលបានទៅហាងពេជ្រហើយជ្រើសរើសម៉ូតពេជ្រដែលខ្លួនឯងដែលមានលំអាយកប់ពពកហើយម្ចាស់ពេជ្រនោះគឺមានចំនួនដល់តែ2នាក់ឯណោះហើយអ្វីដែលកាន់តែពិសេសនោះទៀតគឺលោកសេងមង្គលបានជ្រើសរើសតិញពេជ្រនេះដែលមានម្ចាស់ហាងជាមនុស្សពិសេសរបស់ខ្លួនទៀតផងចង់ដឹងថាតើព័ត៌មានលម្អិតយ៉ាងណាសូមបងប្អូនតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នា ចាសដោយយោងតាមគេហទំព័រ Facebook page ផ្លូវការរបស់លោកសេងមង្គលដែលមានឈ្មោះថាមង្គលសេង Fanpage កាលពីមួយថ្ងៃរំលងផុតទៅលោកសេងមង្គលបានធ្វើជាវីដេអូចាសយ៉ាងក្បោះក្បាយតកតងនឹងចារឿងរ៉ាវទាំងនេះហើយក៏បានជាប់ជាមួយសារយ៉ាងមានអត្ថន័យបែបនេះថា ការចែងលើសពីការគោរពស្រឡាញ់ដឹងគន់គ្រប់បែបយ៉ាងហើយនេះក៏ជាកាដូសម្រាប់លោកអ្នកមានគុណទាំងពីរចា៎បងប្អូនទាំងអស់គ្នាដូចបងប្អូនបានទស្សនារូបភាពនេះឲ្យគឺជាគ្រឿងពេជ្រដែលលោកមង្គលជ្រើសរើសជាពិសេសដល់ខ្លួនឯងសម្រាប់លោកអ្នកមានគុណទាំងពីរនាងចា៎ប៉ុនភិញខ្ញុំ ប្រពៃណីខ្មែររបស់យើងដែលចិត្តចាខាត់ចោមកដល់នេះពេលខាងមុខនេះហើយសូមបញ្ជាក់ផងដែរថាសម្រាប់ចាគ្រឿងបុជទៀងនេះគឺលោកសេងមង្គលបានចាតេញជូនសម្រាប់លោកឪពុកចាជីញជានមួយវងនិងអ្នកម្ដាយក្រវល់មួយគូផងដែរដែលជាគ្រឿងបុជដែលមានតម្លាយរហូតដល់ចាថ្លៃ ចាកកពបកហើយតាកតងនឹងតម្លាយយើងក៏មិនអាចដឹងថាតម្លាយប៉ុន្មានដែរប៉ុន្តែបងប្អូនប្រកាសទីជ្រាបហើយតាកតងនឹងគ្រឿងពេជ្រគឺមិនមែនចាថោកនោះទេហើយសូមបញ្ជាក់ផងដែរថាលោកសេងមង្គលបានធ្វើដំណាលទៅហាងចាជាពិសេសដែលជាចាមនុស្សដែលលោកគោរពនិងស្រឡាញ់យ៉ាងចោទចិត្តគឺហាងរបស់លោកជំទាវត្រីដាណាដែលជា អ្នកផ្ដល់ឱកាសការងារដល់លោកសេងមង្គលដើម្បីចាធ្វើជា BA សម្រាប់ផលិតផល Cola CQ10 ផងដែរចាដុតតានរយៈវីដេអូនេះគឺលោកសេងមង្គលធ្វើឡើងយ៉ាងក្បោះក្បាយខ្លាំងមែនតើក្នុងគោលបំណងបង្ហាញពីទីតាំងហាងប៉ិចថ្មីរបស់លោកចន្ទាវត្រីរាណានៅសាខាចាច្បារអំពៅផងដែរហើយសម្រាប់ ចានៅពេលដែលលោកសេងមង្គលទៅដល់ចាធ្វើការជ្រើសរើសម៉ូតប៉ិចជាហោហាយតាមអវ័យដែលខ្លួនចោះចិត្តសម្រាប់ម៉ូតប៉ិចនៅទីនោះគឺពិតជាមានច្រើនកុសកឲ្យស្អាតស្អាតខ្លាំងមែនតើយងតាមចាវីដេអូរបស់លោកសេងមង្គលដែលបានបង្ហាញប៉ុន្តែអវ័យដែលខកចិត្តគឺលោកសេងមង្គលមិនបានជួបលោកជំទាវត្រីដាណានោះទេដែលលោកបានសាក់សួរបុគ្គលិកនៅទីនោះចា ហើយលោកបានពោពាកបែបនេះថាតាចាយនៅឬទេហើយបុគ្គលិកក៏បានតបវិញថាចាយអត់នៅទេលោកសិង្ហមង្គលក៏បន្តតិថងបាចាយនៅស្រួលបានចាយជួយរើសម៉ូតឲ្យចាសនេះគឺជា31ដែលបង្ហាញពីការខកចិត្តដែលប៉ុន្តែនៃសទុទៅគឺលោកសិង្ហមង្គលចង់ឲ្យលោកជំទាវត្រីដាណាជាអ្នករើសម៉ូតដោយសារលោកជំទាវគឺជាអ្នកដែលមានជំនាញខាងនេះស្រាប់តែម្ដង ហើយក៏ដឹងពីចាស់ម៉ូតអវ័យដែលសាកសាំនឹងចាស់មនុស្សចាស់ផងដែរហើយគួរបញ្ជាក់ផងដែរថាការពីរទៅតែបើកសំពោធសាខាថ្មីហាងពេជ្ររបស់លោកឈុំទាវលោកសេងមង្គលក៏បានទៅតែងពេជ្រចាស់គឺចិញ្ចៀនពេជ្រសម្រាប់ខ្លួនឯងមួយបងផងដែរហើយសម្រាប់ការទៅលើកនេះគឺជាលើកទី2ដែលលោកទៅតែងជាកដោដើម្បីជូនអ្នកមានគុណនេះឱកាសជុំបੰនដែរ ចាខាត់ចិត្តមកដល់នេះក៏សូមកោតសរសើរខ្លាំងមែនតែននៅទឹកចិត្តរបស់លោកសេងមង្គលហើយសម្រាប់គ្រឿងពេជ្រទាំងនេះគឺពិតជាមានលំអាយថ្លៃខ្លាំងមែនតែនបងប្អូនយើងដឹងហើយថាពេជ្រគឺមិនមែនមានលុយចំនួនរយរយយកទៅទិញบ้านនោះទេអញ្ចឹងក៏សូមកោតសរសើរសម្រាប់ទឹកចិត្តហើយនឹងការខិតខំប្រឹងប្រែងដើម្បីចា ព្រោះជាកដោបពិសេសសម្រាប់លោកអ្នកមានគុណលោកសេងមង្គលផងដែរអរគុណសម្រាប់បងប្អូនដែលតែងតែតាមដានកដោបជាគាំទ្រនៅវីដេអូคลิปរបស់នាងខ្ញុំហើយក៏សូមជូនពរបងប្អូនឲ្យមានសុខភាពល្អនាងខ្ញុំសូមបិទវីដេអូត្រឹមពេលនេះជួបនាងខ្ញុំនៅវីដេអូក្រោយ